ចាសសូមស្វាគមន៍មកកាន់ភាពសប្បាយរីករាយជាបន្តតាមរយៈកម្មវិធីសំណើចតាមភូមិបាទហើយនៅក្នុងវគ្គនេះបងប្អូនបានជួបមន្ត្រីកិត្តិយសតែមុននឹងជួបពីកម្មវិធីសូមអរគុណអ្នកបានចូលរួមឧបត្ថម្ភតុងគឺស្រាផែនដីផ្សំពីយិនសិនសម្រាប់ពើសុខភាពស្រាផែនដីរសជាតិមានន័យជ្រៅបាកាជំនួយស្មារតីក្នុងការបើកបរបាកាបន្សាបចិត្តស្រវឹងបាកាលើសពីភេសជ្ជៈពៅកម្លាំងចូលរួមសប្បាយរីករាយទាំងអស់គ្នាជាមួយ Expert Beer Expert Beer ស្រាបៀរលំដាប់ឋានៈអន្តរជាតិតហការឧបត្ថម្ភដោយនំស្រួយ SB ស្រួយឆ្ងាញ់ញ៉ាំជក់មាត់ដាក់ប្រាក់សន្សំជាមួយ Credit ដើម្បីទទួលបានការប្រាក់ខ្ពស់មានសុវត្ថិភាពនិងឈ្នះរង្វាន់ភ្លាមភ្លាមនៅការិយាល័យ Credit ចាអរគុណដើម្បីកុំឲ្យលោកស្រីអ្នកនាងកញ្ញាតន្ទឹងរងចាំយូរថាតើតារាកិត្តិយសនៅក្នុងរាត្រីនេះគឺជាអ្នកណាដូច្នេះសូមបង្ហាញជូននូវវត្តមានរបស់លោកខាត់ចម្រើនបាទជំរាបសួរបងប្អូនទាំងអស់គ្នាជំរាបសួរគ្រូភ្លេងជំរាបសួរជំរាបសួរបាទបងសុកគីជំរាបសួរបាទអរគុណអូនបាទគេរុញឲ្យខ្ញុំឡើងអត់ចង់ឡើងបាទស្អាតណាស់អូនឯងឆ្នាំថ្មីនេះបាទលើក្បាលទៅឲ្យលោកត្រូវក្របលុញថាត្រូវមែនត្រូវមែនអញ្ចឹងបានបាញ់ដោយសារក្បាលខ្ញុំទៅឲ្យលោកមិញនៅថនលក្ខណាគេប្រកាសឈ្មោះខាត់ចម្រើនបាទហ្នឹងហើយលើសូថាថនលក្ខណាហ្នឹងហើយបានសុកចិត្តឡើងហ្នឹងមិញអត់ចង់ឡើងមិញលើសូថាមានគេរុញពីក្រោយមកបាទរុញតារុញឲ្យខ្ញុំឡើងទៅខ្ញុំថាំង BIG សុកគីហ្នឹងឡើងមិនកើតត្រូវថនលក្ខណាឃើញថនលក្ខណាទៅបានឡើងមិញឥឡូវតោះ BIG យើងចុះមកណាបាទតាណាបងតាយើងអត់សំខាន់មកពូយើងអត់ទេខ្ញុំខ្វល់ខ្ញុំកលេចមកមិញខ្ញុំធ្វើហ្នឹងឯងខ្ញុំយកឈក់នេះអត់ទេណាបងមនុស្សនឹងឡូវជាស្រ័យបងនិយាយគ្នាសិនមួយម៉ាត់ពីរម៉ាត់ក៏លូប៉ុណ្ណឹងអូមិនទៅណាអូយបាញ់ចិត្តច្រើនម៉េយកលូទៅឆ្អឹងតឹងកគេហ្នឹងហើយហ្នឹងហើយតាន់បានអីយកខឹងវាវហើយអេមែនខឹងទេទុកឱកាសណែងាកខឹងងាកខឹងអញ្ចឹងខ្សោយវាមែនខ្សោយទេអាងាកខឹងងាកខ្សឹងហ្នឹងខ្លាំងអាងាកអត់ខឹងងាកអត់ខឹងមកខ្សោយមកនិយាយគ្នាសិនមកសំបោចាប់ចាប់ខ្ញុំមានថាអត់ត្រូវការអ្នកតបតពីណានោះបាទនោះបានឡើងនោះអាអត់ទេអូយអូយអូយនេះត្រូវជាប់គុកជាប់ហ្នឹងនេះទៅជាប់ឲ្យយើងត្រូវមកពីបងឯងធ្វើមិនទៅជាប់បាត់អីហ្នឹងអូយជាប់ហ่ะដឹងអ្នកណាជាប់អ្នកណានេះអូយអញហើយឡើយណាវាទៅជាចឹងទៅជាស្រ័យអត់អីបងបាទអូច្រឡំបងជើញបាទជើញជើញអេអត់ទេអត់ទេខ្ញុំមកឥឡូវហៅខ្ញុំមកមិនបែបែរមុខទៅខាងនោះជើញទៅហៅខ្ញុំមកមិនមកជើញទៅបងជើញមិនជើញទៅជើញទៅណាជើញចិច្ចជើញទៅខ្ញុំមានអីសំខាន់ទៀតខ្ញុំជើញទៅយ៉ាប់ជើញទៅជើញមកបងហាអុយហេមកឯងមកធ្វើបាបភ្ញៀវអញ្ចឹងមិនហ្នឹងខ្ញុំមានតែធ្វើបាបណាជើញទៅជើញមកហ្នឹងមិនចុះហេមិញថាទៅឥឡូវមកកវីកវត្តខ្ញុំកវីកវីតែខ្ញុំណាមានត្រូវអ្នកណាអោស្នេហាអើយបែកហើយប្រលឹងចុះឆ្ងល់មួយឯងនេះអូចឹងអ្នករុញមកចេះតែរុញមកដែររុញមកលេងសាក់ទៅពីកបងទៅពីមកក្បែរអូនមកអូនការពារដោយសារតែអូនឯងហ្នឹងឃើញទេឃើញនោះមកអត់អីបងកុំខ្វល់អីអើមិនអីត្រូវខ្វល់បែកក្បាលបែកក្បាលបងហ្នឹងថាអត់អីទេខ្ញុំការវាការពារអូនឯងការពារហ្នឹងឯងកុំដៃហ៊ានវាយខ្ញុំឯងអើត្រូវឲ្យមានវាយអូនឯងណាមកវាយវាយតែបងឯណាចុះម៉េចរុញសក្លោឲ្យចូលឡានវិញមកបងមកម៉ៃធ្វើកុំខ្លាចមើលហើយម៉ៃខ្លាចគាត់មើលរៀងសង្វត់ហ្នឹងមកណាស្នេហារកប្រេងកលាទុកឲ្យហើយទៅណាមានន័យជ្រៅដូចស្រាបងឯងមកគ្នាអុយអុយអូយឥឡូវទម្លាក់ដបងចិត្តសឿងទម្លាក់ដបងអាយយត្រមកតៃកោតកោតទៀតកោតឲ្យបាញ់ជ្រៀងអញ្ចឹងចាបាញ់ជ្រៀងបាត់អីបាត់អីទៅមកឥឡូវចាញ់មកអោះតាបាត់អីបាត់អីបាត់ទៅអត់តែចាញ់មកចាំមើលអោះតាជ្រៀងអូនជ្រៀងជ្រៀងជ្រៀងហ
cái bọt ấy nè, bọt ấy. Ê, đang bọt ấy cái đây, mình thả ở tận chiêng ấy, chiêng à, nào, chiêng on. Bọt chiêng, đôi thọp lư. Chiêng à, bọt chiêng à, mày chạy chiêng à, tam đằng tư. Ở đây à, bọt đang thọp lư, buộc trong cá bị nước trong nơi dụng bơi chín năm riêng chứ. Ồ, chăng hả? Cỏ uốn, cỏ uốn, cỏ uốn. Ồ, đang có bọt chiêng á, chiêng á, chiêng. Là đang toàn đo vẹt chiêng đi. Ồ, chăng hả? Và chiêng mà tránh cỏ uốn đây đằng. Ồ. Chiêng à, mình chiêng. À, toàn đo vẹt, bọt toàn đo vẹt. Chụp à, chụp à. Cha cha. Xua nè, câu sần, bọt ấy. Chớ bọt ấy nói gì nhầm lên đó. Bọt nào bọt ấy của bạn. Bọt ấy của bạn nghe ngọ nghe ngọ chứ chiêng. Bọt nghe ngọ. Ồ, bọt nghe ngọ. Nè hả. Bọt tao hả. Bọt bọt chiêng bọt. Mày thôi cũng khai cũng hay mở bọt. Ồ là bỏ tam plâu tư ai na tiết sông kì ơi na dơ này lỡ ni tiền pi nè ni lê lỡ ông ơi. Đi lột sột thôi. Lâu chê. Chúng mình thấm thật chê câu đấy chúng chê. Sốt mày lên trô đi. Mà mà mà. Lỡ à ôn. Bạn ở quân sống tôi tuần tí nữa. Bạn chú tờ thằng quạt bánh làm hãy chia việc đồng ắt lại các bạn. Ở quân lục khát chủ đàn khó phi chùm niên xa lập bạc thằng ơn. Ta lục khát chủ đàn miên chùm niên em xây tiền. Và chùm niên thằng ổ rán. Các đá phi ả rạp ổ rán chè chê riêng xa mai. Chà. Mai. Và xa mai trăm việc thôi. Và lâu vẽ ní dương liên chùm niên bỏ dương rồi. Ba. Có khói ai sâu bàn. Có kho à? Bà, có kho, sổ, sả, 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 đang trâu thì khó nhưng mà đang đại hay mau với bàn liền mau với chia bà Allah sa bo lo ro yo mo po po pa ba no tho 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 no tho do tho do nhớ cho cho ngô khô khô khắc co sa sa co chăng này cha sa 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 sao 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 จ้าอ๋อคนน่าสำหรับเป็นนี่ไปคำวิธีสำหรับตามภูมิสมอันงานสำหรับมือแพร่สัญญา